Facebook គ្នាយើងមាន follow ច្រើនហើយចង់រកលុយពី Facebook ពី account យើងផ្ទាល់ហ្មងអញ្ចឹងវីដេអូនេះបង្ហាញពីរបៀបស្នើសុំអឺ Facebook រកលុយអញ្ចឹងណាគាត់ថា account ខ្ញុំដឹងតែរកអត់បានទេដោយសារតែវាជាប់ ban អញ្ចឹងណាអញ្ចឹងយើងបើក Facebook យើងមកចុចបើក Facebook ហើយ ទៅខ្ញុំកំពុងដាក់ខ្ញុំ 3គីនហ្នឹងចុចឲ្យត្រី3គីនហ្នឹងក៏បានដែរឬក៏ចុចឲ្យ dashboard ចុចឲ្យ dashboard នេះមកអូសឡើងលើមកហើយចុចទៅលើអាកន្លែង monetize នេះ monetize ហ្នឹងមកហើយអូសមិនអូសតាណាទេនេះអឺកន្លែងអាកន្លែង submit your interest from for content monetization ហ្នឹងចុចកន្លែងហ្នឹងមកអាកន្លែងហ្នឹងកន្លែងស្នើសុំអីអញ្ចឹងយើងរើសយកអាប្រភេទដែលយើងចង់ធ្វើវីដេអូអូចង់ធ្វើធ្វើ content បង្ហោះហ្នឹងណាយើងរើសមកអឺខ្ញុំហ្គេមអញ្ចឹងដាក់ហ្គេមហើយចុច done ហើយអាទី2ហ្នឹងយើងរើសប្រភេទយើងអាសាផុសវីដេអូឬក៏រូបថតអីចឹងណាអញ្ចឹងយើងបើអ្នកចូលចិត្តផុសវីដេអូរើសយក reel មកឬក៏ផុសរូបថតដាក់ពីរហ្នឹងមកចុច done មួយទៀតមកអាកន្លែងនេះគេសួរយើងចំណាប់អារម្មណ៍ជាមួយ Facebook អីចឹងណាអឺអាកន្លែងហ្នឹងគឺខ្ញុំសរសេរខ្ញុំអត់ខ្ញុំមិនមែនសរសេរខ្ញុំ copy ពីគេមកដែរទេអញ្ចឹងបើអត់មានទេអាច chat មកចាំផ្ញើឲ្យអញ្ចឹងpaste វាមកកន្លែងនេះយើងអាចរក account ផ្សេងផ្សេងទៀតដូចបើយើងមាន TikTok មានអីអញ្ចឹងយើងអាចដាក់ចូលបានតែខ្ញុំអត់មាន OK ហើយចុច submit មក